សំណួរទី1ដែលខ្ញុំចង់សួរបងប្អូនតើបងប្អូនដឹងទេថានៅកន្លែងណាដែលគេបង្រៀនការបង្កើតអាជីវកម្មអនឡាញពេញលក្ខណៈពី A ទៅដល់ Z ទី2ប្រហែលជាបងប្អូនកំពុងតែស្វែងរកចង់បង្កើតអាជីវកម្មខ្លួនឯងឬក៏មានអាជីវកម្មខ្លួនឯងចង់ធ្វើនៅលើអនឡាញឲ្យខ្លាំងជាងមុនក៏ប៉ុន្តែអ្វីដែលជាជំនាញរបស់បងប្អូនគឺបងប្អូនចេះអានេះបន្តិចចេះអានេះបន្តិចតែពិបាកក្នុងការគុំចូលគ្នាថ្ងៃនេះខ្ញុំនឹងសួរសំណួរបងបន្ថែមទៀតថាតើបងប្អូនពិតជាចង់បានចំណេះដឹងពី A ដល់ Z សម្រាប់ការបង្កើតអាជីវកម្មអនឡាញដែលមានចក្ខុចំណូលពិតប្រាកដដែរឬទេបាទជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំសុជាតិដែលជាអ្នកជំនាញខាងផ្នែកការលក់ជាមួយនឹង Digital Marketing អស់រយៈពេលជាង10ឆ្នាំហើយជាពិសេសក៏ខ្ញុំមានក្រុមហ៊ុនមួយចំនួនហើយជាមួយនឹងផលិតផលដែលជោគជ័យមួយចំនួននៅលើទីផ្សារប្រទេសកម្ពុជាជាពិសេសនៅក្នុងថ្ងៃនេះខ្ញុំមានវគ្គមួយតពិសេសពិសេសខ្លាំងមែនទែនដែលធ្វើឲ្យបងប្អូនអាចបំពាក់បំពន់នៅវគ្គមួយនេះហើយធ្វើឲ្យការរកស៊ីឬក៏ការធ្វើអាជីវកម្មរបស់បងប្អូននៅលើអនឡាញហ្នឹងគឺមានលទ្ធផលល្អជាមុនឆ្ងាយខ្ញុំបានរកឃើញថាមួយរយៈក្រោយនេះគឺអ្នកដែលគាត់ធ្វើអាជីវកម្មអនឡាញឬក៏ចង់ផ្ដើមអាជីវកម្មអនឡាញគាត់អាចដឹងផ្ដើមរបៀបម៉េចហើយជាពិសេសដែលធ្វើអាជីវកម្មអនឡាញក៏មិនដឹងថាតើផែនទីទាំងមូលនៃការធ្វើអាជីវកម្មហ្នឹងវាមានរូបរាងបែបម៉េចម្នាក់ដែលយើងទៅសិក្សាជាមួយគេគឺគេបង្រៀនតែផ្នែកមួយតែប៉ុណ្ណោះក៏ប៉ុន្តែនៅក្នុងថ្ងៃនេះវគ្គពិសេសរបស់ខ្ញុំយើងនឹងគុំទាំងអស់នៅក្នុងផែនទីតែមួយដើម្បីបងប្អូនអាចងាយស្រួលធ្វើអាជីវកម្មអនឡាញដោយជោគជ័យពិតប្រាកដនៅក្នុងប្រទេសកម្ពុជាជាពិសេសខ្ញុំបានចែករំលែកនៅបទពិសោធន៍ជាង8ឆ្នាំរបស់ខ្ញុំដែលខ្ញុំលក់ចូលដល់កន្លះលានអតិថិជនតើយើងធ្វើរបៀបម៉េចដើម្បីឲ្យអាជីវកម្មរបស់អនឡាញរបស់យើងបានមានការរីកចម្រើនខ្លាំងនៅក្នុងថ្ងៃនេះនៅក្នុងវគ្គនីមួយៗនេះខ្ញុំបានបែងចែកជា12មេរៀនដែលមេរៀនចាប់ផ្ដើមពីគំនិតអាជីវកម្មរហូតដល់ផលិតផលឈ្នះជាមួយនឹងយុទ្ធសាស្ត្រនៃការលក់ជាមួយនឹងយុទ្ធសាស្ត្រនៃការធ្វើទីផ្សារការធ្វើ branding ហើយជាពិសេសគឺការប្រើប្រាស់បណ្ដាញសង្គមដែលត្រឹមត្រូវដែលធ្វើឲ្យបងប្អូនអាចលក់ខ្លាំងជាងមុនជាពិសេសគឺផលិតផលតែម្ដងនៅក្នុងប្រទេសកម្ពុជាគឺមានការចម្លងផលិតផលគ្នាច្រើននៅក្នុងការលក់ហើយផលិតផលដូចគ្នាក៏ប៉ុន្តែធ្វើម៉េចដើម្បីយើងអាចជ្រើសរើសផលិតផលដែលជោគជ័យហើយក្តោបក្តាប់ទីផ្សារនៅក្នុងប្រទេសកម្ពុជាទាំងមូលឬក៏ផលិតផលឈ្នះដែលយើងអាចមានប្រាក់ចំណូលខ្ពស់ដូច្នេះប្រសិនបើបងប្អូនពិតជាត្រូវការផែនទីទាំងមូលនៃការធ្វើអាជីវកម្មអនឡាញដោយមិនខ្វះខាតគឺខ្ញុំណែនាំនៅវគ្គមួយនេះសម្រាប់បងប្អូនចោះឈ្មោះជាមួយខ្ញុំទាំង12មេរៀននេះបងប្អូននឹងទទួលបាននៅវគ្គអាជីវកម្មអនឡាញពេញរូបរាងទាំងមូលធ្វើឲ្យបងប្អូនលែងខ្វះខាតនៅក្នុងការធ្វើអាជីវកម្មអនឡាញទៀតហើយដូច្នេះប្រសិនបើបងប្អូនចាប់អារម្មណ៍ពិតជាចង់ឃើញសមត្ថភាពរបស់បងប្អូនក្នុងការធ្វើអាជីវកម្មអនឡាញជោគជ័យខ្លាំងជាពិសេសគឺផែនទីកំណត់ទាំងមូលនេះផ្លូវដើរទាំងមូលនេះគឺបងប្អូនអាចចោះឈ្មោះជាមួយខ្ញុំបានខ្ញុំជឿជាក់ថានៅក្នុងរយៈពេល12មេរៀននេះនឹងជួយបងប្អូនពេញលេញនៅក្នុងការធ្វើអាជីវកម្មអនឡាញដែលមានប្រាក់ចំណូលខ្ពស់កើតឡើងនៅក្នុងជីវិតរបស់បងប្អូនដូច្នេះកុំរងចាំទៀតបងប្អូនអាចចោះឈ្មោះជាមួយខ្ញុំហើយយើងនឹងជួបគ្នានៅក្នុងវគ្គដ៏ពិសេសមួយនេះអរគុណច្រើន